បន្តចាប់អារម្មណ៍កីឡាជាតិជាបន្តទៀតដែលក្លឹប ISI ដង្កោសានជ័យបានចុះ MOU ចាគឺជាមួយចូលតនដើម្បីឧបត្ថម្ភដល់ឈុតអុយ19របស់ក្លឹបនិងរួមចំណាយអភិវឌ្ឍនាសម្រាប់វិស័យបាល់ទាត់ជាតិយងបរិសុទ្ធជីវិតស្រស់ថ្លាក្លឹប ISI ដង្កោសែនជ័យពញ្ញាកិច្ចព្រមព្រៀងលើភាពជាដៃគូជាមួយក្រុមហ៊ុនចូតាន់ក្លឹប ISI ដង្កោសែនជ័យបានពញ្ញាកិច្ចព្រមព្រៀងលើភាពជាដៃគូជាមួយក្រុមហ៊ុនថ្នាំពណ៌ចូតាន់កាលពីថ្ងៃទី15ខែកញ្ញាកន្លងទៅថ្មីៗនេះនៅកីឡដ្ឋាន AIA Stadium លោកកាំងសែនប្រធានក្លឹប ISI ដង្កោសែនជ័យសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមហ៊ុនថ្នាំពណ៌ចូតាន់ដែលតែងតែមានបំណងសហការជាមួយក្លឹបពិសេសក្រុមហ៊ុនតែងតែចូលរួមចំណែកជួយអភិវឌ្ឍវិស័យកីឡាជាតិលោកប្រធានក្លឹបបានអះអាងថាក្រុមហ៊ុនទទួលបានអត្ថប្រយោជន៍ជាច្រើនពីកិច្ចសហប្រតិបត្តិការមួយនេះពីព្រោះក្លឹបបានជួយផ្សព្វផ្សាយផលិតផលរបស់ក្រុមហ៊ុនឲ្យបានទៅដល់អតិថិជនជាគោលដៅនិងមានអត្ថប្រយោជន៍មួយចំនួនធំទៀតដែលចូលតាមទទួលបានពីកិច្ចសហការនេះលោកកាំងសែនបានបញ្ជាក់ឲ្យដឹងថា ISI ដង្កោសែនជ័យធ្លាប់ចុះ MOU ជាមួយចូលតាន់យូរមកហើយខណៈលើកនេះក្រុមហ៊ុនងាកមកជួយដល់ឈុតយុវជនក្រោមអាយុ19ឆ្នាំវិញម្ដងដែលនេះគឺជាការចូលរួមយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលធនធានថ្នាក់សម្រាប់បាល់ទាត់ជាតិលោកប្រធានក្លឹប ISIដង្កោសែនជ័យរូបនេះក៏បានបន្ថែមថាក្លឹបឧស្សាហ៍រៀបចំប្រកួតដកស្រង់បច្ចេកទេសដើម្បីផ្តល់ឱកាសដល់យុវជនពិសេសអ្នកនៅតាមតំបន់ផ្លូវវែងស្រេងដែលជាមូលដ្ឋានរបស់ក្លឹបផ្ទាល់បានចូលរួមជាមួយសកម្មភាពបាល់ទាត់ហើយក្លឹបក៏បានឆ្លៀតឱកាសនោះមើលជើងកីឡាករឆ្នើមឆ្នើមដើម្បីចូលរួមឈុតយុវជនហើយតាមគោលការណ៍របស់ក្លឹបគឺត្រូវប្រម៉ូត3ទៅ4នាក់ដើម្បីឡើងមកលេងជាមួយក្រុមឈុតធំជារៀងរាល់ឆ្នាំនេះជាអ្វីដែលក្លឹបបាននឹងកំពុងធ្វើអស់រយៈពេលជាយូរឆ្នាំមកហើយរីឯអ្នកតំណាងក្រុមហ៊ុនចូតាន់ក៏បានសម្ដែងនៅក្តីរីករាយដែលបានក្លាយជាដៃគូសហការជាមួយក្លឹបបាល់ទាត់ ISI ដង្កោសែនជ័យជាក្លឹបអាជីពមួយកំពុងមានការប្រកួតប្រជែងនៅក្របខ័ណ្ឌលីគកំពូលកម្ពុជាហើយក្លឹប ISI ក៏មានធនាគារគ្រប់គ្រាន់សម្រាប់ប្រកួតលីគយុវជនផងដែរក្រុមហ៊ុនសង្ឃឹមយ៉ាងមុតមាំថាជាមួយកិច្ចសហការនេះនឹងរួមចំណែកសំខាន់ក្នុងការជួយក្លឹប ISI ឲ្យទទួលបានជោគជ័យជាពិសេសជោគជ័យជាមួយនឹងការបណ្ដុំបណ្ដាលធនធានថ្នាលគណៈបាល់ទាត់ជាតិកំពុងត្រូវការយុវជនបន្តវេនជាចាំបាច់បំផុតក្នុងការប្រកួតតំណាងជាតិនាថ្ងៃអនាគតអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ា